សំខាន់ហើយមានឥទ្ធិពលក្នុងរាងរងបងការប្រាទុំរួមខុសឆ្គងកន្លងពេលណៃក្បែរថ្លៃកាន់ដៃបងបងអូនណាពេលអូនមានទុំបាយស្មារីរាយើងដើរទៅយើងកុំខ្លាចរអាអូនទៅទីណាបងតាមទៅទីនោះមិនដឹងប្រាប់ពីទុំចឹងបងយ៉ាងណាដឹងត្រឹមថាស្រឡាញ់ចុងក្បាលលើពីពីងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រាប់បែបណាដឹងត្រឹមថាខ្វះមិនបានបើសង្ស័យប្រាទាំងត្រូវរលត់បងប្រកាសមានតែអូនអ្នកក្បែរប្រាណបងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនណៃចោលបងស្មោះប៉ុន្មានភារយសំណាងបានអូននៅចិត្តជីវិតរត់មានណៃគុណមិនគេងភ័យបារម្ភថាបងរេវិកវេព្រួលប្រាយមកឲ្យបងតែចាប់អារម្មណ៍ជាមួយនឹងអ្នកផ្សេងទៅមិនរួចទេមិនត្រូវអូនម្នាក់ក្បែរបងគ្រប់គ្រងពេកហើយកាន់ដៃបងបងអូនណាពេលអូនមានទុំបាយស្មារីរាយើងដើរទៅមុខកុំខ្លាចរអាអូនទៅទីណាបងនឹងតាមទៅទីនោះមិននឹងប្រាប់ពីទុំចឹងបងយ៉ាងណាដល់ព្រឹងថាស្រឡាញ់ចុងក្បាលលើពីទៀងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រាប់បែបណាដឹងរឹងថាខ្វះមិនបានបើសិនស្អែងព្រះទាំងត្រូវរងលុតបងប្រកាសមានតែអូនអ្នកក្បែរប្រាញ់បងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនណៃចោបងស្មោះប៉ុន្មានភារយមិននឹងប្រាប់ពីទុំចឹងបងថាស្រឡាញ់ចុងក្បាលលើពីពីងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រាប់បែបណាដឹងត្រឹមថាខ្វះមិនបានបើសិនស្អែងប្រាទាំងត្រូវរងលុតបងប្រកាសមានតែអូនអ្នកក្បែរប្រាញ់មកមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនឯងចោបងស្មោះប៉ុណ្ណាThank you.